តុលាការកាត់តម្រឹមទោសអនីតិជនកាក់សវណ្ណឆៃឲ្យជាប់ឃុំ4ខែកន្លះសង្គមស៊ីវិលក៏យុទ្ធនាការបន្តទាមទារឲ្យដោះលែងយុវជនបរិស្ថាន6នាក់លោកហ៊ុនសែនទទួលស្គាល់ថាអត្រាអ្នកស្លាប់ដោយសារជំងឺ COVID-19 នៅកម្ពុជាខ្ពស់ជាងប្រទេសមួយចំនួនអ្នកធរថៃចាប់ពលករខ្មែរជាច្រើនអ្នកបញ្ជូនមកកម្ពុជាវិញនៅក្នុងថ្ងៃបើកប្រទេសដំបូងរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតតាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពឺស្ដាចលនានេះជាទីមេត្រីសាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្ដន្ទាទោសអនីតិជនដែលមានជំងឺខ្សោយបញ្ញាស្មារតីឬហៅថាជំងឺអូទីសឹមនឹងត្រូវជាកូនប្រុសរបស់សកម្មជនគណបកប្រឆាំងដែលកំពុងជាប់ឃុំគឺក្មេងប្រុសកាក់សវណ្ណឆៃឲ្យជាប់ពន្ធនាគារ8ខែពីបទញុះញង់និងប្រមាថមន្ត្រីរាជការសាធារណៈពាក់ព័ន្ធនឹងការបង្ហោះសារនៅលើ Facebook និងលើ Telegram ចាត់ទោះជាយ៉ាងណាតុលាការសម្រេចឃុំខ្លួនយុវជនរូបនេះនៅក្នុងពន្ធនាគាររយៈពេលត្រឹម4ខែកន្លះហើយផ្ជួសទោសដែលនៅសល់ចាសសាច់ញាតិនិងមេធាវីចាត់ទុកសាលក្រមផ្ដន្ទាទោសនេះថាជារឿងអយុត្តិធម៌នឹងមានលក្ខណៈនយោបាយចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះសញ្ញាតនឹងសង្គមស៊ីវិលសោកស្ដាយចំពោះការកាត់ក្តីយុវជនកាក់សវណ្ណឆៃឲ្យមានទោសពួកគេហៅសារក្រមនេះថាគឺជារឿងអយុត្តិធម៌ម្ដាយរបស់យុវជនកាក់សវណ្ណឆៃគឺលោកស្រីព្រំចន្ទាមិនពេញចិត្តទៅនឹងសារក្រមនេះទេលោកស្រីអះអាងថាកូនប្រុសរបស់លោកស្រីគឺជាក្មេងមានសតិមិនគ្រប់គ្រាន់ហើយមិនស័ក្តិសមនឹងទទួលបានទោសទណ្ឌតាមរបៀបនយោបាយដូចនេះនោះទេលោកស្រីនឹងពិភាក្សាជាមួយមេធាវីដើម្បីប្តឹងជំទាស់ទៅនឹងសារក្រមនេះនៅក្រោយពេលដែលកូនប្រុសរបស់លោកស្រីត្រូវបានតុលាការដោះលែងឲ្យមានសេរីភាពឡើងវិញនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំនេះអាយុធម៌បាយហើយខ្ញុំអរគុណទៀតមែនអញ្ចឹងខ្ញុំគិតថាវាអត់កំផុសហ្មងហើយមើលទៅអត់មានថាតម្លាក់រកការចោលទាំងអស់អត់ទេអញ្ចឹងខ្ញុំថាវាដូចជាមានសេរីភាពដែរហ្នឹងណាវាខុសពីអ្នកចូលគុកបន្តិចហ្នឹងណាវារាជាអ្នកចូលគុកបន្តិចកាលណាសាឆ្នាំហ្នឹងហើយគេបើចង់បណ្ណាអីហួយបើលេងធ្វើអីក៏ឲ្យយើងទៅប្រាប់អាញាធរចង់ដូរផ្ទះអីហ្នឹងក៏ត្រូវប្រាប់ទៅជំរាបនិយាយទៅចំនួនពលរដ្ឋហ្នឹងទៅគុំផ្ទះហ្នឹងជាក្រុមជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញលោកអួងវុធីនៅព្រឹកថ្ងៃទី1ខែវិច្ឆិកាបានប្រកាសសារក្រមដាក់ទោសទណ្ឌក្មេងប្រុសកាក់សវណ្ណឆៃឲ្យជាប់ពន្ធនាគាររយៈពេល8ខែពីបទញុះញង់និងបទប្រមាថមន្ត្រីរាជការសាធារណៈក៏ប៉ុន្តែជាក្រុមរូបនេះបានសម្រេចឲ្យក្មេងប្រុសអាយុ16ឆ្នាំរូបនេះអនុវត្តទោសនៅក្នុងពន្ធនាគាររយៈពេល4ខែកន្លះដោយទោសដែលនៅសេសសល់ផ្សេងទៀតត្រូវព្យួរតឡាកាក៏បានដាក់កំណត់ឲ្យយុវជនកាក់សវណ្ណឆៃស្ថិតនៅក្រោមការព្យួរទោសសាក់ល្បងរយៈពេល2ឆ្នាំដោយតម្រូវឲ្យរូបគេត្រូវបង្ហាញខ្លួននៅចំពោះមុខតឡាកាគ្រប់ពេលដែលមានការកោះហៅឬការជូនដំណឹងទៅតឡាកាពីសកម្មភាពផ្ទាល់ខ្លួននានាដូចជាត្រូវសុំការអនុញ្ញាតចំពោះការផ្លាស់ប្តូរអាសយដ្ឋានការចង់ចាក់ចេញទៅក្រៅប្រទេសនិងលក្ខខណ្ឌផ្សេងៗមួយចំនួនទៀតនៅមុនការប្រកាសសារក្រមនេះមន្ត្រីតុលាការបានបង្គាប់ឲ្យតំណាងស្ថានទូតតំណាងអង្គការសង្គមស៊ីវិលនិងអ្នកឃ្លាំមើលទាំងអស់ចាកចេញពីបន្ទប់ប្រកាសសារក្រមហើយទុកឲ្យតែមេធាវីនិងលោកស្រីព្រំចន្ទាដែលជាម្ដាយនិងយុវជនកាក់សវណ្ណឆៃតែប៉ុណ្ណោះលោកស្រីព្រំចន្ទាស្រណោះកូនប្រុសនៅពេលដែលនិយាយដល់ទស្សនវិជ្ជានៃការប្រកាសសារក្រមនោះព្រោះយុវជនរូបនេះមិនដឹងថាគេនាំគ្នានិយាយអ្វីទាល់តែសោះនោះហើយរូបរាងកាយទៀតសោតក៏កាន់តែស្គមស្គាំងសម្បល់ឡើងខ្មៅនិងកើតកំរមាស់ពេញខ្លួនមន្ត្រីតឡាការនឹងឆ្មាំពន្ធនាគារក៏មិនអនុញ្ញាតឲ្យម្ដាយនិងកូនបានជួបគ្នានោះដែរដែលលើកហេតុផលថាបារម្ភពីការឆ្លងរាលដាលនៃជំងឺ COVID-19 ក្រោយពេលប្រកាសសារក្រមចាប់ភ្លាមនគរបាលនៅក្នុងតឡាការក៏បានប្រកាសលោកស្រីព្រំចន្ទាឲ្យចេញពីបរិវេណតឡាការឲ្យលឿនដោយមិនអនុញ្ញាតឲ្យលោកស្រីនៅឈររេរាឬនិយាយគ្នាជាមួយតំណាងស្ថានទូតសង្គមស៊ីវិលឬអ្នកស្គាល់គ្នាណានោះឡើយរីឯនៅក្រៅបរិវេណតឡាការវិញគ្មានការតវ៉ាទេនៅថ្ងៃនេះក៏ប៉ុន្តែអាជ្ញាធរបានដាក់ពង្រាយកងកម្លាំងសន្តិសុខប្រហែល50នាក់នៅត្រៀមចាំបង្ក្រាបជាស្រេចមេធាវីការពារក្តីឲ្យយុវជនកាក់សវណ្ណឆៃលោកសំសកុងសោកស្ដាយចំពោះសារក្រមនេះលោកបញ្យលថាតាមផ្លូវច្បាប់តឡាការមិនគួរកាត់ទោសកូនក្តីរបស់លោកដែលជាអនីតិជនមិនទាន់គ្រប់អាយុ18ឆ្នាំនិងមានជំងឺខ្សោយសតិបញ្ញាឬអូទីសឹមពីកំណើតផងនោះនៅក្នុងបទព្រហ្មទណ្ឌបែបនេះនោះទេ
លោកនឹងតាមជួយជ្រោមជ្រែងកូនក្តីរបស់លោកឲ្យអស់ពីលទ្ធភាពក្នុងការដាក់ពីបណ្ដឹងបន្តទៀតតាមការកំណត់នៃច្បាប់មានជំនឿអតិសមដែលមិនយល់ពីអង្គហេតុដែលគាត់បានធ្វើហ្នឹងគឺច្បាប់ហ្នឹងតម្រូវឲ្យមានការលើកលែងចោលប្រកាន់ឬមិនឲ្យទទួលខុសត្រូវព្រមត្រង់ទេអញ្ចឹងហើយបានខ្ញុំយល់ថាសារក្រមទឹកមិញនេះគឺមានការខកចិត្តឲ្យសារមានការបំពេញទោសតាមដានការបំពេញទោសវាប៉ះពាល់ទៅនឹងអនាគតរបស់កុមារសង្គមស៊ីវិលក៏សម្ដែងការសោកស្ដាយទៅនឹងសារក្រមនេះដែរនាយករងទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំស្មាតយល់ថាការសម្ដែងសក្តីនេះគឺជារឿងធ្ងន់ធ្ងរសម្រាប់អនីតិជននិងជាយុវជនដែលមានជំងឺខ្សោយសតិបញ្ញាស្មារតីពីកំណើតគណៈតំណាងស្ថានទូតនិងអង្គការអន្តរជាតិនានាមិនជឿថាយុវជនអាយុក្រោម18ឆ្នាំរូបនេះមានសមត្ថភាពញុះញង់បុរដ្ឋឬសង្គមឲ្យវឹកវរនោះទេអ្វីបើមានការកាត់តម្រឹមទោសក៏ដោយក៏ប៉ុន្តែលោកអំស្មាតនៅតែបង្ហាញការព្រួយបារម្ភថាសារក្រមសម្រាប់សក្តីនេះនឹងធ្វើឲ្យសហគមន៍អន្តរជាតិរិះគន់បន្ថែមទៀតពីរឿងរំលោភសិទ្ធិកុមារនៅកម្ពុជាទន្ទឹមនឹងនេះលោកថាប្រសិនបើសារក្រមនេះត្រូវចូលជាស្ថាពរវាក៏អាចជះឥទ្ធិពលអវិជ្ជមានដល់អនាគតរបស់យុវជនកសវណ្ណឆៃថែមទៀតផងហើយសារក្រមនេះខ្ញុំគិតថាប្រងបន្ថែមឲ្យមានការរិះគន់ផងទៅទៀតទាក់ទងនឹងបញ្ហាទៅលើសិទ្ធិកុមារព្រោះគាត់ជាអាយុ16ឆ្នាំហើយមួយទៀតគាត់ក៏ត្រូវធ្លាប់រងនឹងការវាយដំហើយរបួសយុវជនកសវណ្ណឆៃគឺជាកូនប្រុសរបស់សមាជិកក្រុមប្រឹក្សាជាប់ឆ្នោតនៃគណៈបក្សសង្គ្រោះជាតិនៅរាជធានីភ្នំពេញគឺលោកកកកំភីដែលបច្ចុប្បន្នកំពុងជាប់ឃុំពីបទរួមគំនិតក្បត់និងបទញុះញង់នៅក្នុងពន្ធនាគារព្រៃសរម1នៅមុនការចាប់ខ្លួនយុវជនកសវណ្ណឆៃតែងតែទៅចូលរួមការតវ៉ាដោយអហិង្សាជាមួយម្ដាយនិងក្រុមស្ត្រីថ្ងៃសុខដើម្បីទាមទារឲ្យតុលាការនិងរដ្ឋាភិបាលដោះលែងនិងទម្លាក់បទចោទលើសមាជិកគណៈបក្សសង្គ្រោះជាតិទាំងអស់ដែលកំពុងជាប់ឃុំនគរបាលរាជធានីភ្នំពេញបានសម្រុកចូលចាប់ខ្លួនយុវជនកសវណ្ណឆៃទាំងកណ្ដាលត្រៀតនៅថ្ងៃទី25ខែមិថុនាដោយចោទថាយុវជនរូបនេះបានជេរប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលនៅក្នុងក្រុមនៃបណ្ដាញសង្គម Telegram មុនត្រូវបានចាប់ឃុំខ្លួនក្នុងពន្ធនាគារយុវជនរូបនេះក៏ធ្លាប់ត្រូវនគរបាលប៉ោះចាក់អង្រែលើខណ្ឌមានជ័យចាប់ឃុំខ្លួនក្នុងប៉ោះប៉លីសម្ដងរួចមកហើយកាលពីខែតុលាឆ្នាំ2020ដោយថាយុវជនកសវណ្ណឆៃចូលក្នុងបរិវេណហាមឃាត់គឺទីស្នាក់ការគណៈបក្សសង្គ្រោះជាតិក្នុងពេលឃាត់ខ្លួនកាលនោះយុវជនកសវណ្ណឆៃអះអាងថាប៉ូលីសបានដាក់ខ្នោះដៃហើយវាដំលើខ្លួនប្រាណនឹងដាល់មុខគាត់ជាច្រើនដៃរួចបង្ខំឲ្យខ្លួនធ្វើកិច្ចសន្យាទទួលកំហុសជាថ្នូវនឹងការដោះលែងក្រោយមកទៀតនៅចុងខែមេសាជនមិនស្គាល់មុខពីរនាក់បានជិះម៉ូតូមួយគ្រឿងលួចគប់យុវជនកសវណ្ណឆៃនិងដុំអត់តាន់ត្រូវចំក្បាលខាងឆ្វេងបណ្ដាលឲ្យរបួសដេកអស់20ថ្ងៃហើយសមត្ថកិច្ចមិនទាន់ចាប់ខ្លួនជនដៃដល់យកមកផ្ដន្ទាទោសនៅឡើយទេខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington ចូលនៅនេះជាទីមេត្រីចាលោកអ្នកកំពុងតាមដានការផ្សាយរបស់ Visual C ស្រីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាសសេចក្តីរាយការណ៍តទៅនឹងការធ្វើយុទ្ធនាការទាមទារឲ្យដោះលែងសកម្មជនបរិស្ថានឯនេះវិញក្រុមសង្គមស៊ីវិលបន្តធ្វើយុទ្ធនាការចូលដល់សប្តាហ៍ទី12ហើយដើម្បីទាមទារឲ្យដោះលែងយុវជនបរិស្ថាន6នាក់ដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារសាច់ញាតិរបស់អ្នកជាប់ឃុំឲ្យដឹងថាសកម្មជនបរិស្ថានបានផ្ដាំផ្ញើពីពន្ធនាគារមកថាពួកគេអរគុណចំពោះអ្នកដែលបានធ្វើយុទ្ធនាការនេះនិងអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមចំណែកចែករំលែកយុទ្ធនាការនេះតាមអនឡាញឲ្យបានច្រើនចាលោកជាតិចំណានរាយការណ៍អំពីរឿងនេះនៅសប្តាហ៍ទី12នេះក្រុមអង្គការសង្គមស៊ីវិលនៅតែបន្តទាមទារឲ្យដោះលែងក្រុមយុវជនការពារបរិស្ថានទាំង6រូបបន្តទៀតពួកគេគឺជាយុវជនសកម្មក្នុងកិច្ចការការពារបរិស្ថាននិងធនធានធម្មជាតិសប្តាហ៍ទី12នេះក្រុមអង្គការសង្គមស៊ីវិលបានបង្ហោះរូបសកម្មជនបរិស្ថានម្នាក់ក្នុងចំណោម6នាក់គឺកញ្ញាសុនរដ្ឋាដែលបានលើកឡើងពីបញ្ហាសំរាមនិងផ្លាស្ទិកបណ្ដាលឲ្យប៉ះពាល់ដល់បរិស្ថានក្រុមអង្គការសង្គមស៊ីវិលបន្តសំណេរថាយុវជនទាំង6នាក់គ្រាន់តែលើកបញ្ហាប៉ះពាល់ដល់បរិស្ថានសុខុមាលភាពសាធារណៈនិងចង់ឲ្យគ្រប់គ្នាចូលរួមថែរក្សាការពារបរិស្ថានប៉ុណ្ណោះពួកគេបានលើកសំណួរថាតើភាពសកម្មនិយមនេះគឺជាអំពើល្មើសច្បាប់និងត្រូវជាប់ពន្ធនាគារឬសង្គមស៊ីវិលក៏អំពាវនាវឲ្យប្រជាពលរដ្ឋចែករំលែករូបភាពនៃយុទ្ធនាការនេះនិងគាំទ្រហើយលើកទឹកចិត្តដល់សកម្មភាពដើម្បីកិច្ចការពារបរិស្ថាននិងធនធានធម្មជាតិក្នុងប្រទេសកម្ពុជាទាំងអស់គ្នាប្រធានផ្នែកកម្មវិធីស្រាវជ្រាវនឹងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងសង្កេតឃើញថាយុទ្ធនាការរយៈពេល12សប្តាហ៍នេះទទួលបានការគាំទ្រច្រើនពីប្រជាពលរដ្ឋទូទៅនិងអ្នកស្រឡាញ់បរិស្ថានអន្តរជាតិលោកបន្តថាក្រុមសង្គមស៊ីវិលនឹងបន្តយុទ្ធនាការនេះរហូតដល់ទិវាសិទ្ធិមនុស្ស10ធ្នូ
គណៈក្រុមសង្គមស៊ីវិលនៅតែរក្សាជំហរជឿជាក់ថាសកម្មជនទាំង6នាក់គ្មានកំហុសនិងទាមទារឲ្យតុលាការដោះលែងដោយគ្មានលក្ខខណ្ឌសម្រាប់កម្មជនបកឋាននិងសកម្មជនសង្គមយើងនឹងធ្វើរហូតទៅដល់ទិវាសិទ្ធិមនុស្សបាទហើយសកម្មជនកសិករឬក៏សកម្មជនផ្សេងទៀតនឹងយើងកំពុងតែពិចារណាក្នុងការរើសគាត់ឲ្យចូលដើម្បីទាមទារដែរជារួមឲ្យតែអ្នកដែលត្រូវបានគេរំលោភសិទ្ធិគឺយើងនឹងមិនផាត់ចោលទេបាទក្រុមអង្គការសង្គមស៊ីវិលបានធ្វើយុទ្ធនាការទាមទារឲ្យដោះលែងសកម្មជននិងអ្នកការពារសិទ្ធិមនុស្សចំនួន11សប្តាហ៍មកហើយដោយចែកជា2ក្រុមគឺក្រុមសកម្មជនសង្គមទាំង7នាក់រួមនឹងប្រធានសហភាពសហជីពកម្ពុជាលោករងឈុននិងក្រុមយុវជនបរិស្ថានទាំង6នាក់សង្គមស៊ីវិលនឹងបន្តធ្វើយុទ្ធនាការបង្ហោះសារតាម Facebook នេះរហូតដល់ទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូពួកគាត់ក៏កំពុងពិចារណាបន្ថែមទៅលើការទាមទារឲ្យតុលាការដោះលែងសកម្មជនដីធ្លីឬអ្នកដែលត្រូវចាប់ខ្លួនដោយអយុត្តិធម៌ទាំងអស់ដែរជំនួយករណីនេះវិទ្យុអស៊ីសេរីមិនអាចតាក់ទងសុំការបញ្ជាក់ពីអ្នកនាំពាក្យនិងជាសមាជិកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកតាអូនបានទេនៅថ្ងៃទី1ខែវិច្ឆិកាប៉ុន្តែលោកនឹងមន្ត្រីរដ្ឋាភិបាលផ្សេងទៀតតែងតែប្រាប់វិទ្យុអស៊ីសេរីថារដ្ឋាភិបាលមិនអាចលូកដៃចូលក្នុងកិច្ចការតុលាការបានទេគណៈការធ្វើយុទ្ធនាការស្របច្បាប់គឺជាសិទ្ធិរបស់ពលរដ្ឋសាច់ញាតិរបស់អ្នកជាប់ឃុំក៏តែងតែគាំទ្រយុទ្ធនាការនេះដែរដើម្បីទាមទារសេរីភាពឲ្យសកម្មជនបរិស្ថានវិញប្រពន្ធរបស់សកម្មជនបរិស្ថានកំពុងជាប់ឃុំលោកធនរដ្ឋាគឺលោកស្រីប៉ារិស្មីប្រាប់វិទ្យុអស៊ីសេរីថាសកម្មជនបរិស្ថានមានមោទនភាពចំពោះការគ្រប់គ្រងរបស់ពលរដ្ឋក្នុងសកម្មភាពរបស់ខ្លួនកន្លងមកហើយពួកគាត់បានផ្ដាំអរគុណនឹងអំពាវនាវឲ្យពលរដ្ឋចូលរួមយុទ្ធនាការនេះឲ្យបានច្រើនលោកស្រីបន្តថាសកម្មជនទាំងអស់ក៏ខិតខំថែរក្សាសុខភាពនិងហាត់ប្រាណជាប្រចាំប៉ុន្តែបញ្ហាគំរមាស់គឺកើតមានគ្រប់គ្នាដោយសារតែបរិយាកាសបន្ទប់ឃុំឃាំងគ្មានអនាម័យគាត់បានផ្ដាំផ្ញើខ្ញុំឲ្យនិយាយទៅកាន់អង្គការអីថាគាត់ពិតជាអរគុណខ្លាំងមែនទែនសម្រាប់ការជួយកន្លងមកក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់គាត់សកម្មជនបរិស្ថាននៃចលនាមេដាធម្មជាតិទាំង6នាក់កំពុងជាប់ឃុំក្នុងពន្ធនាគារដោយសារតែសកម្មភាពសម្ដែងមតិទាមទារឲ្យរដ្ឋាភិបាលបញ្ឈប់ការលុបបង្ខំធម្មជាតិនិងការការពារបរិស្ថានផ្សេងទៀតពួកគាត់កំពុងប្រឈមនឹងបទចោទធ្ងន់ធ្ងរនិងចរន្តបទល្មើសដូចជាបទញុះញង់បទរួមគំនិតក្បត់និងបទប្រមាថព្រះមហាក្សត្រសកម្មជនទាំងនេះមាន3នាក់គឺលោកធនរដ្ឋាកញ្ញាលងគុនធាកញ្ញាភួនកែវរស្មីត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារពី18ទៅ20ខែក្នុងបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបន្ថែមពីនេះចៅក្រមក៏កំពុងស៊ើបអង្កេតករណីបទចោទបន្ថែមមួយទៀតគឺបទរួមកំណត់ក្បត់លើសកម្មជនទាំង3នាក់នេះដែរឯសកម្មជន3នាក់ទៀតត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួនកាលពីខែមិថុនាគឺលោកយឹមលៀងហ៊ីលោកលីចន្ទរាវុធនិងកញ្ញាសុនរដ្ឋាពួកគាត់ទាំង3នាក់គុំពងស្ថិតក្នុងនីតិវិធីឃុំខ្លួនបណ្ដោះអាសន្នពីបទប្រមាថព្រះមហាក្សត្រនឹងរួមគំនិតក្បត់ខ្ញុំបាទជិតចំណានវិសុវស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាជាទីមេត្រីចាលោកនាងក៏អាចស្ដាប់វិសុអាស៊ីសេរីចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈវិសុរលកធាតុអាកាសខ្លីតាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលនាងកញ្ញាជាទីមេត្រីចាត់តតនឹងការឆ្លងរាលដាលជំងឺ Covid-19 វិញម្ដងចាអ្នកជំងឺ Covid-19 6អ្នកទៀតបានស្លាប់ក្នុងនោះមាន4អ្នកមិនបានចាក់វ៉ាក់សាំងការពារជំងឺនេះឡើយចាករណីឆ្លងថ្មីគឺមានចំនួន91អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាប៉ុន្តែតួលេខនេះគឺមិនបានរាប់បញ្ចូលនៅលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬហៅថា Rapid Test នោះទេចាគិតត្រឹមព្រឹកថ្ងៃទី1ខែវិច្ឆិកានេះកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង 118,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាងប្រមាណ 114,000 នាក់ចាស់ចំណែកករណីស្លាប់ដោយសារជំងឺ Covid-19 វិញក្រសួងអះអាងថាគឺបានកើនឡើងដល់ជាង 2,700 នាក់ចាំមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនសម្រេចបើកប្រទេសឡើងវិញលើគ្រប់វិស័យទាំងអស់ចាប់ពីថ្ងៃទី1ខែវិច្ឆិកានេះតទៅគ
ឺនៅក្រោយពេលដែលបានចាក់ស្រោចវ៉ាក់សាំងបង្ការជំងឺ COVID-19 បានលើសផែនការគឺបានរហូតដល់ទៅជាង 100% នៃប្រជាពលរដ្ឋសរុបប្រមាណ10លាននាក់លោកហ៊ុនសែនប្រកាសដូច្នេះនៅក្នុងពិធីបិទយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សម្រាប់អ្នកដែលមានអាយុពី6ឆ្នាំឡើងទៅនិងបើកយុទ្ធនាការចាក់វ៉ាក់សាំងសម្រាប់ក្មេងដែលមានអាយុ5ឆ្នាំលោកហ៊ុនសែនបញ្ជាក់ថាការសម្រេចបើកប្រទេសគ្រប់វិស័យឡើងវិញនេះគឺតម្រូវឲ្យពលរដ្ឋសម្របខ្លួនរៀនរស់ជាមួយនឹងកន្លងថ្មីដែលមានជំងឺ COVID-19 ចាលោកនាងកញ្ញាជាទីមេត្រីចានៅក្នុងរឿងនេះដែរចាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសទទួលស្គាល់ថាអ្នកស្លាប់ដោយសារជំងឺ COVID-19 នៅកម្ពុជាមានអត្រាខ្ពស់ជាងប្រទេសមួយចំនួនដោយលោកលើកហេតុផលថាមកពីសមត្ថភាពព្យាបាលជំងឺ COVID-19 នៅកម្ពុជានៅមានកម្រិតនៅឡើយចាការលើកឡើងបែបនេះគឺធ្វើឡើងនៅក្នុងពិធីបិទយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជុំទី1សម្រាប់ពលរដ្ឋដែលមានអាយុចាប់ពី6ឆ្នាំឡើងទៅនិងបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺនេះសម្រាប់ក្មេងដែលមានអាយុ5ឆ្នាំនៅថ្ងៃទី1ខែវិច្ឆិកានេះអ្នកជំនាញវិទ្យាសាស្ត្រនៅតែបារម្ភអំពីប្រព័ន្ធសុខាភិបាលនៅកម្ពុជាដដែលប្រសិនបើក្រសួងសុខាភិបាលនៅតែមិនដោះស្រាយបញ្ហាមួយចំនួនដូចជាបញ្ហាជំនាញបច្ចេកទេសឱសថនិងសម្ភារៈនោះទេចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនដែលតែងតែអួតអាងអំពីភាពជោគជ័យនៅក្នុងការទប់ស្កាត់ជំងឺ COVID-19 និងចែករំលែកបទពិសោធន៍ដល់ប្រទេសមួយចំនួនផងនោះពេលនេះបែរជាប្រកាសទទួលស្គាល់ថាសមត្ថភាពព្យាបាលជំងឺ COVID-19 នៅកម្ពុជានៅមានកម្រិតទាបនៅឡើយដែលធ្វើឲ្យមានអ្នកជំងឺ COVID-19 ស្លាប់ច្រើនជាងបណ្ដាប្រទេសមួយចំនួនលោកហ៊ុនសែនប្រកាសនៅថ្ងៃទី1ខែវិច្ឆិកាថាអត្រាអ្នកស្លាប់ដោយសារតែជំងឺ COVID-19 បើប្រៀបធៀបទៅនឹងចំនួនអ្នកឆ្លងគឺកម្ពុជាមានចំនួនអ្នកស្លាប់ជាង 2,700 នាក់ស្មើនឹង 2.35% បើធៀបទៅនឹងចំនួនអ្នកឆ្លងនៃជំងឺនេះសរុបដែលអត្រានេះខ្ពស់ជាងប្រទេសមួយចំនួននៅតំបន់អាស៊ានអឺរ៉ុបនិងសហរដ្ឋអាមេរិកដែលមានអត្រាអ្នកស្លាប់ដោយសារតែជំងឺនេះក្រោម 2% ទៅប៉ុណ្ណោះលោកបន្តថាបើទោះបីជាអត្រាអ្នកឆ្លងជំងឺ COVID-19 មានចំនួនតិចនៅកម្ពុជាក៏ប៉ុន្តែអត្រាអ្នកស្លាប់វិញមានចំនួនច្រើនដែលលោកបញ្ជាក់ថានេះគឺជាក្តីបារម្ភមួយរបស់រដ្ឋាភិបាលដែលត្រូវពង្រឹងគុណភាពព្យាបាលជំងឺ COVID-19 និងរកឲ្យឃើញនូវវិធីសាស្ត្រព្យាបាលដើម្បីទទួលបានប្រសិទ្ធភាពជាងនេះកុំឃើញថាវៀតណាមថៃស្លាប់ច្រើនជាងយើងរឿងអីទៅយើងត្រូវខ្វល់អត់ទេទាំងតែយើងត្រូវពង្រឹងសមត្ថភាពក្នុងការព្យាបាលភាគរយឆ្លងមិនមែនជាភាគរយដែលគួរឲ្យបារម្ភទៅទេហើយភាគរយស្លាប់គឺជាភាគរយដែលត្រូវបារម្ភយន្តការដែលមានការពាក់ព័ន្ធត្រូវបន្តតាមដាននិងវាយតម្លៃអំពីការវិវត្តនៃសភាពការណ៍ឲ្យបានជាប់ជាប្រចាំជាពិសេសអត្រាអ្នកឆ្លងជំងឺ COVID-19 ដែលវិវត្តទៅរកសភាពធ្ងន់ធ្ងរបាទទោះបីជាយ៉ាងនេះក្តីថ្លែងនៅក្នុងពិធីបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សម្រាប់ក្មេងអាយុ5ឆ្នាំនៅថ្ងៃទី1ខែវិច្ឆិកាដដែលនេះលោកហ៊ុនសែនក៏បានប្រកាសបើកដំណើរការប្រទេសពេញលេញឡើងវិញលើគ្រប់វិស័យចាប់ពីពេលនេះតទៅដើម្បីឲ្យប្រជាពលរដ្ឋរៀនរស់នៅជាមួយនឹងជំងឺ COVID-19 តាមបែបគន្លងថ្មីផងដែរជាមួយគ្នានោះលោកអះអាងថារដ្ឋាភិបាលបានចាក់វ៉ាក់សាំងបង្ការដល់ប្រជាពលរដ្ឋអាយុចាប់ពី6ឆ្នាំឡើងទៅបានប្រមាណជិត14លាននាក់ឬស្មើនឹង 85.68% នៃប្រជាពលរដ្ឋសរុបជិត17លាននាក់ទន្ទឹមនឹងនេះលោកក៏បានណែនាំឲ្យមន្ត្រីរបស់លោកត្រៀមប្រាក់2លាន5សែនដុល្លារសម្រាប់ចំណាយលើពលរដ្ឋ50,000នាក់ដើម្បីបញ្ជាទិញថ្នាំព្យាបាលជំងឺ COVID-19 ពីសហរដ្ឋអាមេរិកលោកអះអាងថារដ្ឋាភិបាលបានចំណាយថវិកាសរុបជាង 2,300 លានដុល្លារសម្រាប់ការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ដែលស្ថានភាពនេះលោកអះអាងថាមិនធ្វើឲ្យរដ្ឋាភិបាលរបស់លោកដួលរលំនោះទេបាទទោះបីជាយ៉ាងនេះក្តីវិធានការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 របស់រដ្ឋាភិបាលកម្ពុជាកន្លងមកត្រូវបានសាធារណជននិងអ្នកតាមដានស្ថានភាពមួយចំនួនរិះគន់ថាជាវិធានការដែលមានលក្ខណៈនយោបាយច្រើនជាងលក្ខណៈបច្ចេកទេសព្រោះសេចក្តីសម្រេចភាគច្រើនចេញពីលោកហ៊ុនសែនតែម្នាក់ឯងស្របពេលដែលក្រសួងសុខាភិបាលដែលជាក្រសួងជំនាញផងនោះហាក់ព្យាយាមលាក់បាំងព័ត៌មាននិងមិនឆ្លើយតបឲ្យបានត្រឹមត្រូវនោះទេជុំវិញរឿងនេះអ្នកជំនាញបន្តជំរុញដល់រដ្ឋាភិបាលដោះស្រាយបញ្ហាប្រឈមនៃប្រព័ន្ធសុខាភិបាលជាបន្ទាន់ដើម្បីឆ្លើយតបទៅនឹងស្ថានភាពជំងឺ COVID-19 ជាពិសេសកាត់បន្ថយអត្រាអ្នកស្លាប់ដោយសារតែជំងឺនេះ
ប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាលោកអ៊ូចវុធីមានប្រសាសន៍ថាលោកគ្រប់គ្រងចំណាត់ការរបស់រដ្ឋាភិបាលដើម្បីពង្រឹងសមត្ថភាពនៃការព្យាបាលអ្នកជំងឺ COVID-19 លោកសង្កេតឃើញថាបច្ចុប្បន្នប្រព័ន្ធសុខាភិបាលជួបបញ្ហាជាច្រើនដូចជាខ្វះកិច្ចសហការពីគ្រូពេទ្យជំនាញសម្ភារៈវេជ្ជសាស្ត្រគុណភាពឱសថនិងកន្លែងព្យាបាលនៅមិនទាន់ឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងរបស់អ្នកជំងឺជាពិសេសនៅតាមមន្ទីរពេទ្យតាមខេត្តដែលជាមូលហេតុពិបាកសង្គ្រោះអ្នកជំងឺ COVID-19 ធ្ងន់ធ្ងរឲ្យបានទូស្បៃឡើងវិញអ្នកជំនាញរួមនេះបានផ្ដល់យោបល់ថាកម្ពុជាមិនមានលទ្ធភាពគ្រប់គ្រាន់ក្នុងការដោះស្រាយបញ្ហានេះទេរដ្ឋាភិបាលគួរតែស្វែងរកជំនួយបច្ចេកទេសនិងសម្ភារៈពីប្រទេសជឿនលឿនបន្ថែមទៀតព្រៃជំនាញផ្នែកសុខាភិបាលហ្នឹងថ្នាក់ក្រោមជាតិរហូតដល់ថ្នាក់ជាតិហ្នឹងត្រូវតែដកខាត់ខ្លួនឲ្យបានល្អដើម្បីពង្រឹងជួយដល់ប្រជាពលរដ្ឋយើងបាទតាមការទេសថែថ្នាក់ក្រោមជាតិខ្ញុំឃើញថាមានការខ្វះខាតច្រើនដូចជាសម្ភារៈពេទ្យមួយចំនួនទួងសុខាភិបាលគួរណាតែចុះពិនិត្យមើលយើងត្រូវរៀបសម្ភារៈតាមខេត្តហ្នឹងឲ្យបានទំនើបដូចនៅភ្នំពេញអញ្ចឹងបានទៅរួចដោយឡែករដ្ឋាភិបាលបានប្រកាសបិទយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជុំទី1សម្រាប់ប្រជាពលរដ្ឋដែលមានអាយុចាប់ពី6ឆ្នាំឡើងទៅហើយក៏ប្រកាសបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នេះសម្រាប់កុមារអាយុ5ឆ្នាំដែលមានជាង300,000នាក់ចាប់ពីថ្ងៃទី1ខែវិច្ឆិកានេះដែរក៏ប៉ុន្តែអ្នកជំនាញផ្នែកវេជ្ជសាស្ត្រនិងមន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថារដ្ឋាភិបាលមិនគួរពន្យារការចាក់វ៉ាក់សាំងឲ្យកុមារមុនការសម្រេចរបស់អង្គការសុខភាពពិភពលោកនោះទេព្រោះវិជ្ជការផ្សំគ្រោះថ្នាក់ហើយអាចនាំឲ្យមានការរីកគុណថាកម្ពុជាជាកន្លែងសាក់លបងវ៉ាក់សាំងរបស់ក្រុមហ៊ុនចិនខ្ញុំបាទមុនណារ៉េតវិទ្យុអាស៊ីសេរីប្រធានាទីវ៉ាស៊ីនតោនចលនានេះកញ្ញាជាទីមេត្រីសេចក្តីរាយការណ៍ពីប្រទេសថៃឯណោះឲ្យដឹងថាអាញាធរថៃបានចាប់ពលករខ្មែរជាច្រើនអ្នកបញ្ជូនទៅកម្ពុជាវិញតាមច្រករបៀងព្រំដែននៅក្នុងខេត្តបន្ទាយមានជ័យនៅថ្ងៃដែលរដ្ឋាភិបាលថៃប្រកាសបើកប្រទេសដំបូងដើម្បីទទួលអ្នកទេសចរមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាពលករខ្មែរសម្រុកឆ្លងដែនទៅប្រទេសថៃនៅក្នុងពេលនេះគឺដោយសារតែពួកគាត់អត់ការងារធ្វើនៅក្នុងស្រុកនិងជំពាក់ប្រាក់ធនាគារក៏ប៉ុន្តែការលួចឆ្លងដែនខុសច្បាប់បែបនេះធ្វើឲ្យពួកគេប្រឈមនឹងគ្រោះថ្នាក់ជាច្រើនចាស់ពីរដ្ឋធានី Washington លោកទីនសការីយ៉ារាយការណ៍ព័ត៌មាននេះអញ្ញាធរថៃបានចាប់ខ្លួនពលករខ្មែរជាង200នាក់ក្នុងពេលពួកគេលួចឆ្លងដែនខុសច្បាប់នៅស្រុកអរញ្ញខេត្តស្រះកែវជាប់ព្រំដែនក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី1កញ្ញាសារព័ត៌មានថៃចុះផ្សាយនៅព្រឹកថ្ងៃដដែលថាពលករទាំងនោះឆ្លងដែនបំរុងទៅរកការងារធ្វើនៅទីក្រុងបាងកកនិងខេត្តក្បែរនោះដើម្បីរកប្រាក់ផ្គត់ផ្គង់ជីវភាពគ្រួសារនៅកម្ពុជាស្នងការរងនគរបាលខេត្តបន្ទាយមានជ័យលោកអ៊ុំសុផលប្រាប់អាស៊ីសេរីថាពលករខ្មែរទាំងនោះត្រូវបានអាជ្ញាធរថៃបញ្ជូនមកដល់កម្ពុជាវិញហើយនៅថ្ងៃទី1វិច្ឆិកាដដែលនេះក្រោយពេលមានការអន្តរាគមន៍ពីសំណាក់អាជ្ញាធរខ្មែរលោកបន្តថាក្រុមពលករបានលួចឆ្លងដែនតាមច្រករបៀងព្រំដែននៅតំបន់មានលិចទឹកចំនួនដល់គ្មានសមត្ថកិច្ចខ្មែរប្រចាំការលោកបញ្ជាក់ថាក្នុងថ្ងៃដំបូងដល់រដ្ឋាភិបាលថៃបើកប្រទេសទទួលភ្ញៀវទេសចរនេះអាជ្ញាធរខ្មែរបន្តឬបន្តតាមព្រំដែនថៃដើម្បីទប់ស្កាត់ពលករលួចឆ្លងដែនខុសច្បាប់ខ្លះទៅគាត់លួចទៅយើងចាប់នៅនឹងទៅដេញទៅគាត់ទៅថៃទៅយើងដេញចាប់មិនទាន់គាត់អួតឆ្លងទៅដល់យើងទៅចាប់ថៃថៃចាប់ឲ្យវិញតែគាត់ឥឡូវវាមានទឹកទៅទៅយើងទៅតើបាទមានទឹកមានអីចឹងទៅវាចន្លោះឲ្យឡើយទឹកនោះគាត់ឆ្លងតាមទឹកហ្នឹងទៅមេប៉ូលីសកាយមួយរូបនេះបន្តថារយៈពេលមួយសប្តាហ៍កន្លងមកនេះយ៉ាងហោចណាស់មានពលករខ្មែរជាង100នាក់ក្នុងមួយថ្ងៃត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនវិលមកកម្ពុជាវិញតាមច្រករបៀងព្រំដែនក្នុងខេត្តបន្ទាយមានជ័យក្នុងនោះនៅថ្ងៃទី31តុលាមានពលករខ្មែរជាង120នាក់ត្រូវបានបញ្ជូនតាមច្រករបៀងព្រំដែនបឹងត្រកួនអូបីជាន់និងច្រកទ្វារអន្តរជាតិប៉ោយប៉ែតជុំវិញនឹងរឿងនេះមន្ត្រីផ្នែកការពារសិទ្ធិពលករចំណាក់ស្រុកនៃអង្គការសង្ត្រល់ប្រចាំនៅប្រទេសថៃលោកលឹងសុផលសង្កេតឃើញថាអំឡុងពេលនេះមានពលករខ្មែរឆ្លងដែនទៅប្រទេសថៃច្រើនជាងពេលមុនដោយសារពួកគាត់អត់ការងារធ្វើនៅក្នុងស្រុកនិងជំពាក់បំណុលធនាគារលោកយល់ថាពលករមិនគួរឆ្លងដែនទៅប្រទេសថៃអំឡុងពេលនេះទេពីព្រោះប្រឈមនឹងអាជ្ញាធរចាប់ខ្លួនឆ្លងជំងឺ COVID-19 និងចំណាយអស់ប្រាក់ច្រើនជាងពេលមុនទ្វេដងលោកបញ្ជាក់ថាសប្តាហ៍ថ្ងៃពលករបងថ្លៃឲ្យមេខ្យល់នាំឆ្លងដែនទៅដល់ទីកន្លែងធ្វើការក្នុងម្នាក់ចន្លោះពី 6,000 ទៅ 9,000 បាតឬប្រមាណពី $190 ទៅ $285 អាមេរិក
ហើយវាមានកត្តាដតីផ្សេងផ្សេងទៀតដូចជានៅក្នុងប្រទេសថៃមានការបើកឲ្យចុះបញ្ជីតាមប្រព័ន្ធអនឡាញដើម្បីស្នើសុំតែផ្ទុយទៅវិញគោលការណ៍នៃការបើកឲ្យចុះបញ្ជីដើម្បីស្នើសុំប័ណ្ណការងារឲ្យពលករបរទេសហ្នឹងឲ្យត្រឹមត្រូវតាមច្បាប់ហ្នឹងគឺរដ្ឋាភិបាលថៃគេកំណត់យកតែពលករដែលនៅក្នុងប្រទេសថៃទេមិនមែនមានន័យថាសម្រាប់ឲ្យបងប្អូនពលករនៅក្នុងស្រុកហ្នឹងឲ្យចំណាស្រុកចូលមកក្នុងប្រទេសថៃទេតែផ្ទុយទៅវិញខ្ញុំឃើញអំឡុងពេលហ្នឹងគឺបងប្អូនពលករហ្នឹងសម្រុកមកច្រើនយកតែមែនតើបាទច្រើនលើសលប់លោកលឹងសុផុនឲ្យដឹងថាចាប់តាំងពីខែមករាដល់ខែកញ្ញាមានពលករបរទេសរួមមានឡាវភូមាឬមីយ៉ាន់ម៉ានិងពលករខ្មែរសរុបជាង 30,000 នាក់ត្រូវបានអាជ្ញាធរថៃចាប់ខ្លួនក្នុងនោះនៅខែតុលាមានពលករខ្មែរជាង 1,000 នាក់ត្រូវបានអាជ្ញាធរថៃចាប់ខ្លួនក្នុងពេលពួកគេឆ្លងដែនចូលថៃដោយខុសច្បាប់ហើយពលករភាគច្រើនបញ្ជូនត្រឡប់ទៅកម្ពុជាវិញនិងមួយចំនួនដាក់ពន្ធនាគារនៅប្រទេសថៃមន្ត្រីសង្គមស៊ីវិលរូបនេះអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាតេតងទៅភាគីថៃបើកច្រកព្រំដែនប្រទេសទាំងពីរនៅចំណុចណាមួយដើម្បីសម្រួលដល់ពលករខ្មែរចូលធ្វើការនៅប្រទេសថៃក្នុងគ្រាអាសន្ននេះដោយមិនមានការចាប់ខ្លួននិងកាត់បន្ថយការចំណាយរបស់ពលករលោកជឿជាក់ថាបើសិនជារដ្ឋាភិបាលប្រទេសទាំងពីរមិនដោះស្រាយបញ្ហានេះទេពលករខ្មែរប្រឈមនឹងការចាញ់បោកមេខ្ចលនាំឆ្លងដែនទាំងប្រទុយប្រឋានទៅប្រទេសថៃបន្តទៀតជាមិនខានខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោនចូលរនីងកញ្ញាជាទីមិត្តរីចានៅក្នុងរឿងនេះដែរចានេះខ្ញុំបានភ្ជាប់ប្រព័ន្ធវីដេអូ Skype ទៅមន្ត្រីរបស់អង្គការសង្ត្រាល់ដែលនៅប្រចាំនៅក្នុងប្រទេសថៃចាគឺលោកលឹងសុផុនចាដើម្បីឲ្យលោកបានមកជជែកនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅយប់នេះចានេះខ្ញុំនឹងសាកសួរព័ត៌មានបន្ថែមតាក់ទងទៅនឹងស្ថានភាពរបស់ពលករខ្មែរដែលត្រូវអាជ្ញាធរថៃចាប់បញ្ជូនត្រឡប់មកកម្ពុជាវិញនេះចានេះខ្ញុំសូមជម្រាបសួរលោកលឹងសុផុនវាចម្ងាយចាបាទសូមជម្រាបសួរបាទចាលោកលឹងសុផុនសេចក្តីរាយការណ៍ដែលរាយការណ៍ដោយលោកទីនសាការីយ៉ាអំបញ្ញមិញនេះគឺបានលើកឡើងថាមានការចាប់បញ្ជូនពលករពលរដ្ឋខ្មែរដែលឆ្លងដែនខុសច្បាប់នឹងតាមច្រករបៀងនៅខេត្តបន្ទាយមានជ័យនឹងត្រឡប់មកកម្ពុជាវិញដោយអាជ្ញាធរថៃនឹងហើយការដែលចាប់បញ្ជូននេះគឺស្របពេលដែលកម្ពុជានឹងប្រកាសបើកប្រទេសឡើងវិញផងហើយប្រទេសថៃនឹងក៏ប្រកាសបើកឲ្យមានទេសចរអីចូលទៅប្រទេសថៃអញ្ចឹងតើហេតុអ្វីបានជាមានការបន្តចាប់ខ្លួនពលករខ្មែរបញ្ជូនមកវិញយ៉ាងអញ្ចឹងចាលោកសុផុនបាទជាដំបូងឡើយខ្ញុំសូមជម្រាបសួរដល់បងប្អូនប្រិយមិត្តអ្នកស្ដាប់តាមដានវិទ្យុអស៊ីសេរីហើយនិងបងប្អូនពលករនៅក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់បាទទាក់ទងទៅរឿងបងថៃហើយខ្មែរដែលបានបើកប្រទេសឡើងវិញបងប្អូនខ្លះគាត់យល់ឃើញថាជាការបើកឲ្យបងប្អូនពលករចូលមកស្វែងរកការងារធ្វើនៅក្នុងប្រទេសថៃតែផ្ទុយទៅវិញរដ្ឋាភិបាលថៃហើយនិងរដ្ឋាភិបាលខ្មែរមិនទាន់មានការបើកសម្រាប់ឲ្យបងប្អូនចូលមកស្វែងរកការងារនៅក្នុងប្រទេសថៃនៅឡើយទេដោយមើលឃើញថ្មីថ្មីនេះបងប្អូនខ្មែរយើងបានចូលមកប្រទេសថៃច្រើនជាពិសេសនៅក្នុងខែតុលានេះតែម្ដងឃើញថាវាច្រើនជាងខែមុនទៅទៀតដែលឃើញថាអាជ្ញាធរថៃបានចាប់ពលករខ្មែរហើយបញ្ជូនទៅខាងខ្មែរវិញជារៀងរាល់ថ្ងៃបាទចាដូច្នេះចំនួនអ្នកដែលសម្រុកទៅរកការងារធ្វើនឹងគឺមានចំនួនច្រើនឡើងវិញបើយើងប្រៀបធៀបទៅនឹងប្រហែលខែមុនដែលដូចជាមានការសម្រុកចេញមកពីប្រទេសថៃនឹងគឺទប់មិនជាប់ពិបាកនឹងរកកន្លែងដែលធ្វើឲ្យពួកគាត់នឹងធ្វើចាត់តល័យសាក់ផងប៉ុន្តែនៅពេលនេះក៏មានការហូរចូលត្រឡប់ទៅវិញតើពួកគាត់ទទួលដំណឹងថាម៉េចទៅបានជាពួកគាត់សម្រុកត្រឡប់ទៅវិញនឹងចាលោកមានការត្រូវការការងារច្រើនឬក៏ស្ថានភាពជំងឺ COVID-19 នឹងធូរស្បើយហើយឬក៏គាត់បានចាក់វ៉ាក់សាំងហើយគាត់មានទំនុកចិត្តនឹងត្រឡប់ទៅធ្វើការវិញឬក៏យ៉ាងម៉េចចាបើតាមតាខ្ញុំមើលឃើញមានមូលហេតុមួយចំនួនកត្តាមួយចំនួនដែលធ្វើឲ្យបងប្អូនពលករដែលបានចុះទៅខាងខ្មែរវិញហើយគាត់វិលត្រឡប់មកខាងថៃនោះគឺដោយសារតានៅក្នុងថ្ងៃទី28ខែកញ្ញាកន្លងមកគណៈរដ្ឋមន្ត្រីថៃបានប្រកាសឲ្យបងប្អូនពលករនៅក្នុងប្រទេសថៃទាំងអស់ដែលមានការខុសច្បាប់នឹងគឺឲ្យចុះបញ្ជីឈ្មោះដើម្បីស្នើសុំបានការងារសារជាថ្មីហើយ
ព័ត៌មាននេះដែរបានធ្វើឲ្យបងប្អូនពលករខ្មែរនៅក្នុងស្រុកខ្មែរដែលគាត់បានត្រឡប់ទៅកាលពីខែមុនហ្នឹងគាត់ឃើញថាជាឱកាសរបស់គាត់ហើយគាត់នឹងស្វែងរកការងារនៅក្នុងប្រទេសថៃហ្នឹងគាត់នឹងវិលត្រឡប់មកខាងថៃវិញអាហ្នឹងជាកត្តាមួយដែរហើយកត្តាទី2ហ្នឹងឃើញថាពេលដែលគាត់ត្រឡប់ទៅប្រទេសខ្មែរវិញហ្នឹងគឺគាត់មិនមានការងារធ្វើអំឡុងពេលដែលគាត់បានចុះទៅខាងស្រុកខ្មែរណាបាទហើយកត្តាទី3ដែលមើលឃើញថាការផ្សព្វផ្សាយតាមប្រព័ន្ធ social media ជាពិសេសតាម page តាម Facebook ដែលបងប្អូនកំពុងតែត្រូវការការងារផងកំពុងតែខ្វះខាតជីវភាពជាពិសេសគឺបងប្អូនដែលជាពីបំណុលគេនៅខាងខ្មែរហើយទន្ទឹមនឹងអត់ការងារធ្វើនោះគាត់បានឃើញការផ្សព្វផ្សាយរវាងមេខ្សលហើយនឹងមេខ្សលខ្មែរនិងមេខ្សលថៃនឹងធ្វើឲ្យគាត់ចង់ត្រឡប់មកប្រទេសថៃវិញដើម្បីស្វែងរកការងារអញ្ចឹងខ្ញុំឃើញថាកត្តាទាំង3នឹងហើយដែលធ្វើឲ្យបងប្អូនខ្មែរយើងវិលត្រឡប់មកប្រទេសថៃរកការងារធ្វើនឹងកាន់តែច្រើនទៅច្រើនទៅរហូតមកដល់ពេលនេះឃើញថាច្រើនមែនទែនហើយការមកនឹងគឺมันសម្រេចតាមបំណងទេដោយសារតាខាងព្រំដែននៅតរិទ្ធបន្ទឹងនៅឡាយហើយណាមួយទៀតរដ្ឋាភិបាលនៅក្នុងប្រទេសថៃនឹងមិនទាន់មានអនុញ្ញាតឲ្យបងប្អូនពលករបរទេសណាចូលមកប្រទេសថៃនឹងដើម្បីស្វែងរកការងារដោយត្រឹមត្រូវស្របច្បាប់នៅឡាយទេចា៎លោកសុផុនមានប្រសាសន៍ខាងដើមនឹងគឺថាខាងរដ្ឋាភិបាលថៃនឹងក្រសួងការងារថៃនឹងគាត់បានប្រកាសឲ្យមានពលករដែលខុសច្បាប់នឹងទៅធ្វើសភៅការងារឬក៏ធ្វើបានការងារនឹងដើម្បីឲ្យបានធ្វើការងារស្របច្បាប់អញ្ចឹងហេតុអ្វីបានជាចាំបាច់ត្រូវចាប់បញ្ជូនពលករខ្មែរដែលគាត់ឆ្លងដែនទៅរកការងារធ្វើត្រឡប់មកវិញមិនក៏មិនធ្វើឲ្យគាត់នឹងស្របច្បាប់ទៅហើយឲ្យគាត់អាចធ្វើការងារបាននៅពេលដែលខ្លួនប្រកាសអញ្ចឹងហើយនឹងចាចំណុចនឹងខ្ញុំសូមបញ្ជាក់ផងដែរថាគណៈរដ្ឋមន្ត្រីរបស់ថៃដែលបានប្រកាសនិងអនុញ្ញាតបើកឲ្យមានការចុះឈ្មោះនៅក្នុងប្រព័ន្ធអនឡាញហ្នឹងគឺគេសម្រាប់តែបងប្អូនណាដែលស្នាក់នៅក្នុងប្រទេសថៃដែលគាត់កំពុងតែខុសច្បាប់ដោយសារតែកន្លងមកមានការបើកម្ដងហើយតែដោយសារតែឆ្លងកូវីដច្រើនហើយធ្វើឲ្យបងប្អូនដំណើរការឯកសារមិនតាន់ពេញលេញអញ្ចឹងហើយរដ្ឋាភិបាលថៃនឹងមើលឃើញថាពលករបរទេសដែលកំពុងតែស្នាក់នៅធ្វើការកំពុងតែស្នាក់នៅក្នុងប្រទេសថៃនឹងមានការឯកសារនឹងមិនពេញលេញនៅច្រើននៅឡើយទេអញ្ចឹងហើយបានមានការបើកសារជាថ្មីម្ដងទៀតអញ្ចឹងហើយពេលខ្លះបងប្អូនពលករដែលគាត់យល់ច្រឡំឃើញថាជាការបើកឲ្យពួកគាត់មកអញ្ចឹងណាបាទតាមពិតគាត់នៅខ្លះយល់ច្រឡំអញ្ចឹងដែរហើយខ្ញុំបានសុភាសបងប្អូនពលករដែលគាត់មកដល់គោលដៅហើយគាត់ថាឮតែព័ត៌មានតតគ្នាថាថៃគេបើកចុះធ្វើបានការងារសារជាថ្មីហើយនៅស្នើសុំបានការងារសារជាថ្មីហើយធ្វើឲ្យពួកគាត់មកតែម្ដងហើយផ្ទុយទៅវិញរឿងដែលគាត់មកហ្នឹងគឺមានច្រើនមិនមែនតែត្រឹមថាលើតែព័ត៌មាននៅខាងថៃទេដោយសារតែកង្វះខាតនៃជីវភាពរបស់ពួកគាត់ផងហើយដែលរឿងខ្លះទៅដោយសារតែការចាប់ពីបំណុលចាប់ពីធនាគារធ្វើឲ្យគាត់មិនមានលុយដើម្បីបង់ដល់ធនាគារនោះធ្វើឲ្យគាត់ហ្នឹងសម្រេចចិត្តមកតែម្ដងតែផ្ទុយទៅវិញការមករបស់គាត់ដូចខ្ញុំលើកឡើងខាងដើមហើយថាទល់មកដល់ពេលនេះមានការចំណាយច្រើនណាស់បាទចំណាយអ្នកខ្លះចំណាយដល់ទៅ7-8000អ្នកខ្លះលោដល់9000ក្នុងម្នាក់ដើម្បីមកក្នុងប្រទេសថៃណាដើម្បីស្វែងរកការងារធ្វើតែអ្នកខ្លះមកមិនដល់កន្លែងទេមានការចាប់បញ្ជូនទៅវិញជារឿយៗនឹងទៅបាទចា៎ដូច្នេះកំពុងតែមានបំណុលផងគ្មានការងារធ្វើនៅក្នុងស្រុកផងហើយទៅទៅបង់ប្រាក់ពីរឿងឆ្លងដែនទៅនឹងទៀតដូច្នេះដូចជាពួកគាត់នឹងដូចជាធ្ងន់កដែរតាមមើលទៅនៅពេលដែលពួកគាត់ត្រូវចំណាយច្រើនបែបនេះហើយត្រូវចាប់បញ្ជូនត្រឡប់មកវិញនឹងលោកសុផុនលើកឡើងថាមានការឆ្លងដែននឹងកើនឡើងនៅក្នុងខែតុលានឹងតើអាចមានតួលេខជាក់លាក់ទេថាអាចមានចំនួនប្រមាណដែលឆ្លងដែនទៅហើយត្រូវចាប់បញ្ជូនត្រឡប់មកវិញពលករខ្មែរដែលទៅឆ្លងដែនដែលខុសច្បាប់នឹងចា
តាមតាស្ថិតិមួយចំនួនបានបង្ហាញថានៅក្នុងអំឡុងពេលតែមួយខែទៅជាង 1,000 ណាស់ហើយសម្រាប់តែបងប្អូនចូលតាមច្រករបៀងតូចៗជាពិសេសគឺនៅក្នុងខេត្តស្រះកែវហើយនិងខេត្តចន្ទបុរីផ្ទុយទៅវិញនៅខាងផ្នែកសន្តិសុខជាតិថៃនេះក៏បានបង្ហាញទិន្នន័យដែរថាចាប់តាំងពីថ្ងៃទី1មករាឆ្នាំ2020មកទល់មកដល់បច្ចុប្បន្ននេះមានការចាប់បញ្ជូនបងប្អូនពលករមានពលករបរទេសហើយពលករភូមានិងពលករខ្មែរនឹងជាង3343នាក់ហើយនិងមេខ្សលនឹងជាង100នាក់ដែលចាប់ទល់មកដល់ពេលនេះបានអញ្ចឹងហើយនេះជាទិន្នន័យមួយផ្នែកដែលគេទទួលបានតែទិន្នន័យមួយផ្នែកផ្សេងផ្សេងទៀតដូចជានៅច្រកផ្សេងផ្សេងដែលមិនទទួលបានហ្នឹងក៏មិនទាំងយើងមិនតន់ដឹងថាប៉ុន្មានដែរតែថ្មីថ្មីនេះឃើញទាំងខាងឈៀងម៉ៃខាងត្រាតខាងកាញ្ចនបុរីដែលជាកន្លែងឆ្លងដែនរបស់បងប្អូនពលករភូមាឃើញថាចាប់សឹងតែរាល់ថ្ងៃហើយដូចជាខាងខ្មែរយើងក៏អញ្ចឹងដែរនៅខាងចន្ទបុរីហើយនៅខាងខេត្តសកែវដែលជាខេត្តជាប់ព្រំប្រទល់បន្ទាយមានជ័យឃើញថាបងប្អូនពលករនឹងចូលមកសឹងតែរាល់ថ្ងៃនឹងតែម្ដងតែឃើញថាតិចណាស់ដែលបានចូលមកដល់គោលដៅឃើញថាចាប់បញ្ជូនទៅមកទៅមកអញ្ចឹងបាទឃើញច្រើនច្រើនសឹងតែមែនតើបាទចាតើត្រូវធ្វើយ៉ាងម៉េចទៅព្រោះអីឥឡូវនេះប្រទេសក៏ប្រកាសថានឹងបើកដំណើរការឡើងវិញហើយខាងប្រទេសថៃហ្នឹងក៏ប្រកាសបើកទទួលអ្នកទេសចរអីចឹងតើចំពោះលោកសុផុនវិញលោកមើលឃើញថាជំហានបន្ទាប់ដើម្បីដោះស្រាយបញ្ហាក្រមពលករដែលគាត់ទៅរកការងារធ្វើដើម្បីអាចដោះស្រាយជីវភាពហ្នឹងតើធ្វើយ៉ាងម៉េចដើម្បីពួកគាត់អាចជួយជ័យនៅក្នុងការឆ្លងដែនទៅរកការងារធ្វើហ្នឹងចាទៅទៅវិញបើសិនជានៅក្នុងកលតស័កបែបនេះសូម្បីតែយើងហាមឃាត់ក៏ហាមមិនបានអញ្ចឹងហើយមានតែរដ្ឋាភិបាលទាំងពីរគួរណាតែយកចិត្តទុកដាក់ឬក៏មានវិធានការណាមួយដើម្បីបង្ហាញឲ្យពួកគាត់ចូលមករកការងារធ្វើដោយស្របច្បាប់និងស្វែងរកការងារធ្វើដែលបានជោគជ័យអញ្ចឹងណាបាទហើយបើសិនជាយើងមិនគិតគូរដល់ពួកគាត់ទេយើងឃើញថាការដែលមកបច្ចណាស្រុកទាំងខុសច្បាប់នឹងគឺទុកមិនឆ្នះទេបាទទុកមិនឆ្នះទេដោយឡែកអ្នកដែលធ្លាប់នៅក្នុងប្រទេសថៃហើយគាត់ទៅខ្មែរវិញអញ្ចឹងគាត់នៅមិនកើតទេគាត់នឹងត្រឡប់មករកការងារនៅក្នុងប្រទេសថៃនឹងតែម្ដងប្រសិនបាទរដ្ឋាភិបាលថៃទាំងពីរគិតគូរពិចារណាឡើងវិញថាតើគួរធ្វើវិធានការណាមួយដើម្បីឲ្យពួកគាត់កិច្ចផុតពីហានិភ័យផ្សេងផ្សេងនិងបញ្ហាប្រឈមផ្សេងផ្សេងដែលសម្រាប់ជីវភាពប្រចាំថ្ងៃពួកគាត់នោះខ្ញុំគិតថាវាមិនលំបាកទេបើសិនជារដ្ឋាភិបាលទាំងពីរគិតគូរដល់ពួកគាត់ចាអរគុណច្រើនលោកសុផុនចាដែលបានជ្រាបពេលផ្ដល់ការសម្ភាសន៍នៅយប់នេះចាសូមជូនពរលោកសុខភាពល្អចាជម្រាបលាលោកត្រឹមប៉ុណ្ណេះសិនចាចូលនៅនាងកញ្ញាជាទីមេត្រីចាដូចដែលលោកអ្នកនាងបានដឹងអញ្ចឹងគឺរដ្ឋាភិបាលបានប្រកាសបើកប្រទេសឡើងវិញហើយចាប់ពីថ្ងៃទី1ខែវិច្ឆិកានេះតទៅចាអ្នកឃ្លាំមើលផ្នែកអភិវឌ្ឍសង្គមលើកឡើងថាការបើកប្រទេសឡើងវិញគឺជារឿងសំខាន់ណាស់ដើម្បីស្ដារសេដ្ឋកិច្ចជាតិឡើងវិញក៏ប៉ុន្តែនៅក្នុងស្ថានភាពបច្ចុប្បន្ននេះរដ្ឋាភិបាលហាក់មិនទាន់បានត្រៀមខ្លួនគ្រប់គ្រាន់នៅក្នុងការបើកប្រទេសឡើងវិញនៅឡើយទេចាតើរដ្ឋាភិបាលលោកហ៊ុនសែនត្រូវត្រៀមខ្លួនដោយម្ដេចខ្លះមុននឹងប្រកាសបើកប្រទេសឲ្យដំណើរការជាប្រក្រតីឡើងវិញចាសសូមលោកនាងរងចាំទស្សនាបទសម្ភាសន៍អំពីបញ្ហានេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនៅនេះជាទីមិត្តរីសេចក្តីរាយការណ៍តកតទៅនឹងក្តីបារម្ភពីអង្គការនីតិនភាពចំពោះអក្រិតកម្មប្រឆាំងនឹងអ្នកសារព័ត៌មានអេសវិញចាំមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR ធ្វើយុទ្ធនាការ4ថ្ងៃតាមអ៊ីនធឺណិតចាប់ពីថ្ងៃទី1ដល់ថ្ងៃទី4ខែវិច្ឆិកាដើម្បីទាមទាររដ្ឋាភិបាលបញ្ចប់អង្គការនីតិនភាពនិងអង្គការអក្រិតកម្មប្រឆាំងនឹងអ្នកសារព័ត៌មានជាការធ្វើយុទ្ធនាការនេះធ្វើឡើងនៅក្នុងឱកាសប្រារព្ធទិវាអន្តរជាតិដើម្បីបញ្ចប់នីតិនភាពឬក៏ភាពគ្មានទុស្សីរួចផុតពីសំណាញ់ច្បាប់លើអក្រិតកម្មប្រឆាំងអ្នកសារព័ត៌មានគឺជាទិវានោះគឺប្រព្រឹត្តឡើងនៅថ្ងៃទី2ខែវិច្ឆិកា
ចាយុទ្ធនាការ4ថ្ងៃនេះគឺមានគោលបំណងលើកកម្ពស់ការយល់ដឹងអំពីទួលនីតិដល់សំខាន់របស់អ្នកសារព័ត៌មាននៅក្នុងសង្គមប្រជាធិបតេយ្យនិងអំពើនីតិរដ្ឋដែលកំពុងតែបន្តញាំញីប្រទេសកម្ពុជារួមទាំងអំពើអក្រកម្មប្រឆាំងអ្នកសារព័ត៌មានផងដែរចាំមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ចុះកាលពីថ្ងៃទី31ខែតុលាថាទិវាអន្តរជាតិនេះគឺជាឱកាសដែលជំរុញឲ្យមានការពិភាក្សាអំពីអក្រកម្មប្រឆាំងអ្នកសារព័ត៌មាននិងអ្នកធ្វើការនៅក្នុងវិស័យប្រព័ន្ធផ្សព្វផ្សាយដែលមិនទាន់ទទួលបានយុត្តិធម៌កន្លងមកនិងដើម្បីសម្ដែងនូវការគោរពដល់អ្នកសារព័ត៌មានដែលតែងតែប្រថុយប្រថានឬក៏បាត់បង់ជីវិតនៅក្នុងបុព្វហេតុរាយការណ៍ព័ត៌មានរបស់ខ្លួនមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបន្តថាទិវានេះក៏ដើម្បីរំលឹកទៅរដ្ឋាភិបាលជុំវិញពិភពលោករួមទាំងរដ្ឋាភិបាលកម្ពុជាផងថាត្រូវបំពេញកាតព្វកិច្ចរបស់ខ្លួននៅក្នុងការលើកកម្ពស់និងគោរពសេរីភាពសារព័ត៌មានព្រមទាំងបញ្ចប់នៅអំពើនីតិរដ្ឋភាពលើឧក្រិដ្ឋកម្មប្រឆាំងអ្នកសារព័ត៌មាននោះផងដែរមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបញ្ជាក់ថាចាប់ពីឆ្នាំ1994មកយ៉ាងហោចណាស់ក៏មានអ្នកសារព័ត៌មានចំនួន13នាក់ត្រូវគេសម្លាប់ដោយសារតែការបំពេញការងាររបស់ខ្លួនក្នុងនោះមានអ្នកសារព័ត៌មាន12នាក់ត្រូវសម្លាប់នៅក្នុងពេលដែលពួកគេរាយការណ៍រិះគន់បកកាន់អំណាចចាននឹងរាយការណ៍អំពីរឿងរ៉ាវអាស្រូវតាក់ទងនឹងអំពើពុករលួយរបស់មន្ត្រីជាន់ខ្ពស់នៅក្នុងជួររដ្ឋាភិបាលនិងក្នុងស្ថាប័នយោធាមកដល់ពេលបច្ចុប្បន្ននេះជនរងគ្រោះនៅមិនទាន់ទទួលបានយុត្តិធម៌នោះទេខណៈជនល្មើសនៅតែបន្តរួចខ្លួនពីការផ្ដន់ទាទោសចំពោះអក្រកម្មរបស់ពួកគេដោយសារតែស្ថាប័នពាក់ព័ន្ធមិនបានដំណើរការស៊ើបអង្កេតដោយឯករាជ្យនិងតម្លាភាពចាសសម្រាប់យុទ្ធនាការរយៈពេល4ថ្ងៃនេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានឹងផ្សព្វផ្សាយជាសាធារណៈនៅអំពើនីតិរដ្ឋភាពទាំងនោះនិងអំពាវនាវឲ្យរដ្ឋាភិបាលបញ្ចប់នៅអំពើនីតិរដ្ឋភាពដែលជនល្មើសនៅតែបន្តរួចខ្លួនពីការផ្ដន់ទាទោសតាមផ្លូវច្បាប់ចាលោកនាងកញ្ញាប្រិមត្តជាទីមេត្រីចាលោកនាងកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតជនជាតិចិនកំពុងតែប្រើប្រាស់ទឹកដីនិងពលរដ្ឋខ្មែរធ្វើការឆបោកតាមប្រព័ន្ធអនឡាញបុគ្គលិកដែលធ្លាប់ធ្វើការឲ្យក្រុមហ៊ុនចិនមួយចំនួនឲ្យដឹងថាការងារអនឡាញខុសច្បាប់នោះគឺជាការប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមដើម្បីឆបោកលុយជាទ្រង់ទ្រាយធំពីជនបរទេសឬក៏មនុស្សគ្រប់ប្រភេទចៅមន្ត្រីសង្គមស៊ីវិលជំរុញរដ្ឋាភិបាលពិនិត្យនិងដោះស្រាយករណីឆបោករបស់អក្រិតជនបច្ចេកវិទ្យានេះឲ្យបានមឹងម៉ាត់រសកម្មភាពខុសច្បាប់ទាំងនេះនឹងប៉ះពាល់ធ្ងន់ធ្ងរទៅដល់ប្រទេសជាតិចាសសូមស្ដាប់សេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតរបស់លោកមួងណារ៉េតអំពីរឿងនេះបច្ចុប្បន្ននេះជនជាតិចិនកំពុងតែបើកដំណើរការក្រុមហ៊ុនឆបោកតាមអនឡាញនៅជាច្រើនកន្លែងនៅក្នុងស្រុកខ្មែរនិងកំពុងតែទាក់ទាញប្រជាពលរដ្ឋខ្មែរជាច្រើនអ្នកទៅធ្វើការឲ្យពួកគេតាមរយៈការផ្ដល់ប្រាក់ខែខ្ពស់បើទោះបីជាយ៉ាងនេះក្តីមានមនុស្សតិចណាស់ដែលបានដឹងអំពីសកម្មភាពខុសច្បាប់និងរឿងរ៉ាវអាថ៌កំបាំងនៅពីក្រោយអាជីវកម្មអនឡាញរបស់ក្រុមហ៊ុនចិននេះបរិះម្នាក់ដែលធ្លាប់ធ្វើការឲ្យក្រុមហ៊ុនអនឡាញរបស់ជនជាតិចិនដែលសមមិនបញ្ចេញឈ្មោះប្រាប់បញ្ជាអស៊ីសេរីថាដោយសារតែលោកបាត់បង់ការងារនៅក្នុងអំឡុងពេលនៃវិបត្តិដោយសារទៅជំងឺ Covid-19 លោកបានព្យាយាមស្វែងរកការងារថ្មីជាបណ្ដោះអាសន្នដើម្បីដោះស្រាយជីវភាពនិងបំណុលបន្ទាប់មកលោកបានដាក់ពាក្យចូលធ្វើការនៅក្រុមហ៊ុនអនឡាញរបស់ចិនមួយកន្លែងដែលមានឈ្មោះថា Global International ស្ថិតនៅជិតបរិយាសន្តិភាព2ក្នុងសង្កាត់ចោមចៅកាលពីខែសីហាក្រោយឃើញក្រុមហ៊ុនប្រកាសលើ Facebook ជ្រើសរើសបុគ្គលិកជាច្រើនអ្នកផ្នែកផ្តល់សេវាជូនអតិថិជនក្រុមហ៊ុនសន្យាផ្តល់ប្រាក់ខែចាប់ពី800ដុល្លារដល់1000ដុល្លារអាមេរិកនៅក្នុងមួយខែក៏ប៉ុន្តែពុំមានសេរីភាពនោះទេហើយបុគ្គលិកត្រូវចេះភាសាអង់គ្លេសនិងកុំព្យូទ័រវាឲ្យកន្លែងស្នាក់នៅយើងកន្លែងហូបចុកដល់យើងប៉ុន្តែគឺនៅក្នុងបរិវេណគេហ្នឹងហ្មងហើយយើងអត់អាចចេញបានទេព្រោះអត់មានសន្តិសុខគេយាមឲ្យសន្តិសុខហ្នឹងមានទាំងដបងឆក់មានទាំងខ្នោះដៃមានទាំងភ្លើងអីចឹងយើងខ្លាចគេឲ្យមកខែឈប់ម្ដងសូម្បីតែឈប់ម្ដងហ្នឹងក៏យើងអត់អាចចេញទៅណាបានដែរគឺយើងនៅតែក្នុងបន្ទប់កន្លែងយើងដេកហ្នឹងបរិះរូបនេះឲ្យដឹងទៀតថាក្រុមហ៊ុនឆបោករបស់ចិនមួយនេះជាក្រុមហ៊ុនខ្នាតធំមានអាគាររោងចក្រនិងអាគារខុនដូ2សម្រាប់ឲ្យបុគ្គលិកប្រមាណ500នាក់ស្នាក់នៅក្រៅពីនេះក្រុមហ៊ុនចិននេះក៏មានសាខាជាច្រើនកន្លែងទៀតដូចជានៅព្រំដែនជ្រៃធំនៅក្នុងខេត្តកណ្ដាលនិងខេត្តប្រស័យអនុ
លោកបានធ្វើការងារឲ្យក្រុមហ៊ុនអនឡាញនេះជិត1ខែក៏លាឈប់ទាំងមិនបានប្រាក់កម្រៃហើយប្តូរទៅធ្វើការនៅក្នុងក្រុមហ៊ុនអនឡាញចិនមួយទៀតនៅឯខេត្តព្រះសីហនុនៅក្នុងខែកញ្ញានៅក្នុងអាគារខុនដូមួយកន្លែងជិតវត្តអន្តញ្ញាណហៅវត្តក្រោមលោកបញ្ជាក់ថាក្រុមហ៊ុនចិនទាំងពីរប្រើប្រាស់វិធីឆបោកតាមប្រព័ន្ធអនឡាញដូចគ្នាលោករៀបរាប់ថាពេលចូលធ្វើការភ្លាមមេការចិនបានចែកទូរស័ព្ទឲ្យបុគ្គលិកម្នាក់5ទៅ10គ្រឿងនិងកុំព្យូទ័រ1គ្រឿងមេការចិនក៏ណែនាំឲ្យបង្កើតបណ្ដាញទំនាក់ទំនងសង្គមคล้ายๆជាច្រើនដូចជា Facebook Telegram WhatsApp និង Twitter ជាដើមដោយដាក់រូបជាបរិសុទ្ធនិងនារីស្អាតស្អាតលោកបន្តថាបន្ទាប់មកបុគ្គលិកទាំងអស់ត្រូវភ្ជាប់បណ្ដាញទំនាក់ទំនងទាំងនោះទៅកាន់មនុស្សដែលពួកគេមានគម្រោងឆបោកក៏ប៉ុន្តែក្រុមហ៊ុនចិនដែលលោកធ្វើការនៅខេត្តព្រះសីហនុនោះមានគោលដៅឆបោកតែជនជាតិអាមេរិកតែប៉ុណ្ណោះគួរជាទូទៅគឺអាប្រភពដែលត្រូវរកភ្ញៀវសំខាន់នោះគឺ Facebook ក្រៅពី Facebook យើងមានអា media ផ្សេងផ្សេងឬ application ផ្សេងផ្សេងដែរសម្រាប់តាក់ទងពួកបរទេសជាច្រើនការដែលខ្ញុំធ្វើហ្នឹងគឺខ្ញុំតាក់ទងទៅខាងពួកអាមេរិកហើយពេលដែលយើងបង្កើត Facebook ហើយយើងត្រូវចំ Facebook ហ្នឹងឲ្យវាដើរទៀតឲ្យក្រុមហ៊ុន Facebook មើលមកថាជា account ដែលមនុស្សលេងជា account ដែលគ្រប់ច្បាប់ជៀសវាងការ ban account ពីក្រុមហ៊ុន Facebook ចឹងណាអតីតបុគ្គលិកក្រុមហ៊ុនចិនរូបនេះរៀបរាប់បន្តទៀតថាវិធីឆបោកតាមប្រព័ន្ធអនឡាញទាំងនោះមានជាច្រើនប្រភេទដូចជាការលួងលោមនិងបញ្ចុះបញ្ចូលឲ្យជនរងគ្រោះដាក់ប្រាក់វិនិយោគដើម្បីទទួលបានអត្រាការប្រាក់ទ្វេដងនិងការប្រើប្រាស់មនោសញ្ចេតនាស្នេហាคล้ายๆជាមួយនឹងជនរងគ្រោះជាដើមនៅពេលដែលជនរងគ្រោះជឿទុកចិត្តនិងធ្លាក់នៅក្នុងមនោសញ្ចេតនាស្នេហាហើយនោះអ្នកឆបោកតែងតែត្អូញត្អែអំពីវិបត្តិហិរញ្ញវត្ថុនិងស្នើសុំជំនួយហិរញ្ញវត្ថុហើយករណីខ្លះជនជាតិចិនអាចទៅប្រើវិធីគម្រាមកំហែងឬចម្រិតទារប្រាក់បន្ថែមទៀតតាមដែលពួកគេចង់បានគឺចិនគាត់មានរៀបចំតួអង្គជាតួស្រីឬតួប្រុសម្នាក់ហ្នឹងសម្រាប់តួមួយមួយគឺគាត់មានរូបមានវីដេអូគ្រប់គ្រាន់ដែលអ្នកអត់ដឹងគិតថា account ប្រកបអញ្ចឹងជាទូទៅគឺយើងអត់តំណតំណងទៅភ្ញៀវមុននេះត្រូវធ្វើរឹកខ្លួនឯងនឹងឲ្យសមជាម្នាក់នៅក្នុងរូបហ្នឹងបន្ទាប់មកទៀតយើងនិយាយពេលដែលតំណតំណងជាមួយភ្ញៀវគឺយើងព្យាយាមយកលេខតំណតំណងព័ត៌មានលម្អិតរបស់គាត់ឲ្យអស់ហ្នឹងហើយយើងអត់បញ្ញាពេកទេយើងធ្វើមិនឲ្យអត់តំណតំណងរបស់យើងជាមួយនឹងភ្ញៀវហ្នឹងកាន់តែស្អិតរមួតដើម្បីឲ្យវាជឿជាក់លើយើងហើយជាញាលុយមកយើងក្រោយធ្វើការក្រុមហ៊ុនចិននៅខេត្តព្រះសីហនុបាន1ខែលោកក៏សម្រេចឈប់ពីការងារវិញព្រោះយល់ថាជាការចាញ់បោកជនជាតិចិននិងបារម្ភខ្លាចប្រឈមមុខផ្លូវច្បាប់ពលរដ្ឋយើងបើសិនជាវាយកទៅវាគិតថាអត់ប្រយោជន៍គឺវាប្រឈមអញ្ចឹងបានន័យថាវាបោកយើងប្រើអស់មួយខែបាត់ហើយហ្នឹងហើយមួយទៀតគោលដៅទីតាំងចេញមកពីខ្មែរយើងអញ្ចឹងវាធ្វើឲ្យវាស្អប់ជាតិសាសរបស់យើងហើយការបោកនេះខ្ញុំនិយាយថាវាគំធេងណាវាច្រើនយើងគិតថាមួយថ្ងៃបើបុគ្គលិកមួយបោកមនុស្សត្រឹមតែ10ទៅ20នាក់អញ្ចឹងគឺមួយឆ្នាំវាច្រើនណាស់អញ្ចឹងក្នុងមួយខែមួយខែបើលេខតំណតំណងទៅឲ្យក្រុមហ៊ុនចិនហ្នឹងគឺវាច្រើនមែនតើហើយខ្មែរយើងអាចខ្លាចជាអ្នករងគ្រោះឬអាចជាប់គុកឧទាហរណ៍ថាបើសិនណាគេមានអាជ្ញាធរឬក៏ប៉ូលីសអីគាត់ដឹងហើយគាត់ចង់ទៅចាប់ហ្នឹងខ្ញុំថាចិនហ្នឹងគឺវាយករួចខ្លួនអស់ហើយបរិះម្នាក់ទៀតដែលធ្វើការឲ្យក្រុមហ៊ុនចិនអនឡាញនឹងសុំមិនបញ្ចេញឈ្មោះដែរនោះលើកឡើងដូចគ្នាថាមូលហេតុដែលលោកចូលធ្វើការនៅក្រុមហ៊ុនចិន Global International នោះព្រោះដំបូងគិតថាក្រុមហ៊ុននេះបើកអាជីវកម្មស្របច្បាប់ដោយសារតែក្រុមហ៊ុននេះប្រកាសជ្រើសរើសបុគ្គលិកផ្នែកផ្តល់សេវាអតិថិជនលោកបានធ្វើការនៅទីនោះ1ខែកាលពីខែកញ្ញាហើយក៏លាឈប់វិញទាំងមិនបានប្រាក់ឈ្នួលដោយសារតែមិនចង់បន្តធ្វើការខុសច្បាប់តទៅទៀតលោកបន្តថាកន្លែងដែលលោកធ្វើការនោះគឺជនជាតិចិនបានបែងចែកជាក្រុមនិងកំណត់គោលដៅឆបោកផ្សេងផ្សេងគ្នាដោយក្រុមខ្លះឆបោកប្រទេសនៅក្នុងតំបន់អាស៊ីនិងក្រុមខ្លះឆបោកនៅអាមេរិកនិងក្រុមខ្លះទៀតឆបោកមនុស្សគ្រប់ប្រភេទនៅគ្រប់ទីកន្លែងលោកបន្តទៀតថាដើម្បីសម្រេចគម្រោងឆបោកដំបូងក្រុមអ្នកឆបោកត្រូវបង្កើតបណ្ដាញទំនាក់ទំនងសង្គមคล้ายๆទាំងអស់រួចហើយតាក់ទងទៅកាន់ជនរងគ្រោះបន្ទាប់មកក្រុមអ្នកឆបោកនឹងប្រើប្រាស់បច្ចេកទេសឆបោកបែបប្រតិក្រឡាគ្នាមួយចំនួនទៅតាមផែនការរបស់ជនជាតិចិនដូចជាណែនាំឲ្យជនរងគ្រោះដាក់ប្រាក់វិនិយោគណែនាំឲ្យដាក់ប្រាក់ភ្នាល់លបែងស៊ីសងនិងការសន្យាជួយរកការងារនិងផ្ដល់របស់មានតម្លៃក៏ប៉ុន្តែត្រូវឲ្យដាក់ប្រាក់កក់និងបំពេញឯកសារផ្ទាល់ខ្លួនមួយចំនួនរួចហើយជនជាតិចិននឹងលួចដកលុយឬលួចចូលគណនីធនាគាររបស់ជនរងគ្រោះតែម្ដងគេមានរូបមន្តដែលគេឲ្យយើងរៀនធ្វើម៉េចតកតងថាយើងជាក្រុមហ៊ុនរបស់ financial consultant នេះអញ្ចឹងនៅហ្វីលីពីនអញ្ចឹងបងបើកវិនិយោគនៅនឹងបើតតនៅនឹងអញ្ចឹងរួចបើអ្នកចង់វិនិយោគជាមួយក្រុមហ៊ុនខ្ញុំចង់ធ្វើការក្រៅម៉ោងអីខ្ញុំមាន account នឹងមានក្រុមអីអញ្ចឹងតែអានឹងមានកម្មវិធីអញ្ចឹងបងនិយាយប្រាប់គេអញ្ចឹងឧទាហរណ៍ថាភ្ញៀវដាក់លុយដំបូង100 200ដុល្លារអញ្ចឹងគេអត់ធ្វើ CD មកប្រមូលគេថាជាតែ5000ឡើងបង5000ហើយខែ4
chẳng hạn toàn đồng mới mà này đặt lưới cho nông công là có môn bao cũng tới từ cái nhà dương bên đây លោកឯដឹងទៀតថាក្រុមហ៊ុនឆោបោកតាមអនឡាញនេះគឺមានច្រើនកន្លែងជាពិសេសនៅតំបន់ដែលជនជាតិចិនរស់នៅច្រើនដូចជានៅភ្នំពេញខេត្តកណ្ដាលខេត្តកោះកុងក្រុងបាវិតក្រុងប៉ោយប៉ែតនិងក្រុងប្រសិទ្ធអនុជាដើមក្រៅពីជនជាតិខ្មែរក៏មានជនជាតិថៃហ្វីលីពីនឥណ្ឌូនេស៊ីនិងជនជាតិឥណ្ឌាដែលកំពុងតែធ្វើការឲ្យក្រុមហ៊ុនចិនទាំងនោះផងដែរក្រុមហ៊ុននីមួយៗមានជនជាតិចិនគ្រប់គ្រងចាប់ពី30ទៅ100នាក់ក្រុមហ៊ុនឆោបោកនេះតែងតែផ្លាស់ប្ដូរទីតាំងពីកន្លែងមួយទៅកន្លែងមួយផ្សេងទៀតជាញឹកញាប់ហើយពួកគេតែងតែជួលផ្ទះល្វែងឬអាគារខុនដូនិងសន្តាគារធំធំឬក៏ផ្ទះវិឡាដាច់ដោយឡែកតែម្ដងដើម្បីងាយស្រួលធ្វើសកម្មភាពពលរដ្ឋរូបនេះជឿថាការដែលជនជាតិចិនអាចបើកក្រុមហ៊ុនឆោបោកទ្រង់ទ្រាយធំនៅប្រទេសកម្ពុជាបានបែបនេះគឺប្រកាសជាមានមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលមួយចំនួនជាអ្នកការពារនៅពីក្រោយខ្នងដើម្បីចែកផលប្រយោជន៍គ្នាជាមិនខានអូស៊ីអនឡាញខុសច្បាប់វិញទៅបើកនៅទឹកដីពេញកើតអញ្ចឹងខ្ញុំគិតថាមានអ្នកកາງធំបើអ្នកកາງហ្នឹងខ្ញុំវិភាគមើលប្រហែលជាផ្សំកាយ4ឬក៏កាយ3តែធ្វើការក្នុងជួររាជរដ្ឋាភិបាលព្រោះអីបំពេញតែឡានបើកក្នុងហ្នឹងក៏មានដាក់ផ្លាកខេមរៈភូមិន្ទដែរបងគេអត់បរំបើគេមានក្នុងបង្អែកពីក្រោយអញ្ចឹងហើយបងព្រោះខ្ញុំគិតថាក្នុងបង្អែកគេហ្នឹងគេស៊ីលុយធំរួចហើយលោកអះអាងទៀតថាប្រជាពលរដ្ឋខ្មែរដែលធ្វើការឲ្យក្រុមហ៊ុនចិនទាំងនោះក៏អាចជាជនរងគ្រោះដែរព្រោះត្រូវជនជាតិចិនបង្ខំឲ្យធ្វើការនៅទីនោះរយៈពេល1ខែទៅ2ខែហើយចុងក្រោយបណ្ដេញចេញទាំងគ្មានប្រាក់ឈ្នួលឬក៏ត្រូវបង់លុយឲ្យជនជាតិចិនថែមទៀតផងជាធ្ងន់នឹងការបានសេរីភាពមកវិញវត្ថុអាស៊ីសេរីមិនទាន់អាចស្វែងរកប្រភពតាក់ទងតំណាងក្រុមហ៊ុនចិនឈ្មោះ Global International នេះដើម្បីសាកសួររឿងនេះបានទេដោយសារគ្មានប្រភពច្បាស់លាស់ក៏ប៉ុន្តែថ្មីៗនេះក្រុមហ៊ុននេះបានឲ្យបុគ្គលិកខ្មែរដែលធ្វើការក្រុមហ៊ុននេះប្រកាសលើ Facebook និង Telegram ដើម្បីរកបុគ្គលិកបន្ថែមទៀតឲ្យទៅធ្វើការនៅក្នុងក្រុមហ៊ុននេះដោយផ្តល់ប្រាក់ខែចាប់ពី800ដុល្លារដល់1000ដុល្លារអាមេរិកធ្វើការផ្នែកបម្រើសេវាភ្ញៀវក៏ប៉ុន្តែពុំមានសេរីភាពនោះឡើយតាតងនឹងករណីនេះអ្នកនាំពាក្យនឹងជាអគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍នៃក្រសួងមហាផ្ទៃលោកកែវវ៉ាន់ថនមានប្រសាសន៍ថារដ្ឋាភិបាលបានសម្រេចបិទបណ្ដលបាយអនឡាញជាយូរមកហើយក៏ប៉ុន្តែប្រសិនបើមានក្រុមហ៊ុនអនឡាញបន្តបើកលួចលាក់នៅកម្ពុជាទៀតនោះគឺអាជ្ញាធរជំនាញនឹងចុះបង្ក្រាបភ្លាមនៅពេលដែលដឹងទីតាំងច្បាស់លាស់បើទោះបីជាយ៉ាងនេះក្តីលោកចាត់ទុកថាការចោទមន្ត្រីរដ្ឋាភិបាលមួយចំនួនពាក់ព័ន្ធនឹងអាជីវកម្មអនឡាញខុសច្បាប់របស់ជនជាតិចិននេះគឺជាពាក្យចចាមអារាមតែប៉ុណ្ណោះអត់មានឃើញថាការបើកអនឡាញអីក៏គិតកក្រាក់ដោយលោកមានប្រសាសន៍មិញហ្នឹងទេអត់មានទេនិយាយរួមជាទូទៅនិយាយថាបានបាត់ហើយបាត់យូរហើយប៉ុន្តែវាមានគេលួចបើកតិចតួចអីកាលណាយើងឃើញមួយយើងចាប់មួយឃើញពីរចាប់ពីរអញ្ចឹងណាគឺមិនអនុញ្ញាតទេករណីជនជាតិចិនបើកអាជីវកម្មអនឡាញខុសច្បាប់នេះមិនមែនទើបតែកើតឡើងថ្មីថ្មោងនោះទេកន្លងទៅអាជ្ញាធរកម្ពុជាតែងតែបង្ក្រាបបានជនជាតិចិនជាទ្រង់ទ្រាយធំជារឿយៗហើយបញ្ជូនទៅប្រទេសរបស់ពួកគេជាបន្តបន្ទាប់ដែរម្យ៉ាងវិញទៀតក្រោយពីរដ្ឋាភិបាលសម្រេចបិទបណ្ដលបាយអនឡាញចាប់តាំងពីខែសីហាឆ្នាំ2019នោះមកជនជាតិចិនជាច្រើនដែលធ្វើការផ្នែកនេះក៏បានចាកចេញទៅប្រទេសរបស់ខ្លួនវិញក៏ប៉ុន្តែមួយរយៈពេលចុងក្រោយនេះមានអគ្គរដ្ឋជនបច្ចេកវិទ្យាដែលជាជនជាតិចិនបានបដូរវិធីរបស់ខ្លួនដោយកាត់បន្ថយការប្រើប្រាស់បុគ្គលិកជាជនជាតិចិនគ្នាឯងមកជាការប្រើប្រាស់ប្រជាពលរដ្ឋខ្មែរម្ចាស់ស្រុកនិងជនជាតិដទៃដើម្បីមុខរបរឆោបបោកតាមអនឡាញនេះប្រធានអង្គភាពណែនាំពីរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងថារដ្ឋាភិបាលបានដឹងនឹងព្រួយបារម្ភអំពីបញ្ហាការលួចបើកអាជីវកម្មអនឡាញខុសច្បាប់នេះហើយលោកអះអាងថាក្រសួងមហាផ្ទៃក៏បានចាត់តាំងឲ្យនាយកដ្ឋានប្រឆាំងឧក្រិដ្ឋកម្មបច្ចេកវិទ្យាធ្វើការបង្ក្រាបជាបន្តបន្ទាប់លោកទទួលស្គាល់ថាមូលហេតុដែលអាជីវកម្មឆោបបោកអនឡាញនេះនៅតែអាចបន្តកើតមានគឺដោយសារតែអាជ្ញាធរកម្ពុជានៅខ្វះលទ្ធភាពនិងសមត្ថភាពគ្រប់គ្រាន់នៅក្នុងការទប់ស្កាត់និងបង្ក្រាបដូចជានៅប្រទេសដទៃទៀតដែរទន្ទឹមនឹងគ្នានេះលោកមិនច្រានចោលទេចំពោះការដែលថាមន្ត្រីមួយចំនួនអាចពាក់ព័ន្ធនៅក្នុងអាជីវកម្មខុសច្បាប់នេះហើយលោកអភិវនីឲ្យប្រជាពលរដ្ឋចូលរួមផ្តល់ព័ត៌មានដល់អាជ្ញាធរជំនាញឬតាមទំព័រ Facebook របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងដើម្បីចាត់ការរឿងនេះសូមពៀវនីថាបើសិនជាទាំងសូមធ្វើរីកាទៅក្រសួងមហាផ្ទៃខាងអកតកម្មអនឡាញពួកយើងក៏បានធ្វើការបញ្ចូលផ្នែកប្រជាពលរដ្ឋពីសាច់រឿងនឹងដែរអាហ្នឹងគឺមិនមែនតែជំនឿបរទេសទេសូម្បីតែខ្មែររៀនសូត្រពីនឹងមកក៏បោកប្រាស់ណាយគេឯងដែរដូច្នេះការបោកប្រាស់ហ្នឹងមិនមែនតែតាមរយៈពូសាសនេះសាសនោះទេគឺឥឡូវវាវាដល់ខ្មែរតែហេតុដូច្នេះតាមរយៈវិជ្ជាសិត្រីឯកជាប្រដ្ឋទាំងអស់សូមមេត្តាជួយបណ្ដឹងប្រាដល់ក្រសួងមហាផ្ទៃឬអាជ្ញាធរដែនដីដើម្បីនឹងធ្វើការបន្ត
ជុំវិញរឿងនេះនាយកកម្មវិធីនៃអង្គការដំឡាភិបកម្ពុជាលោកអឹមនរិនព្រួយបារម្ភថាប្រសិនបើក្រុមហ៊ុនឆបោកអនឡាញនេះបន្តមានតទៅទៀតនឹងបង្កឲ្យមានបញ្ហាអសន្តិសុខនៅក្នុងសង្គមកម្ពុជាហើយប៉ះពាល់ដល់មុខមាត់ប្រទេសកម្ពុជាព្រមទាំងប៉ះពាល់ដល់ការទាក់ទាញអ្នកវិនិយោគដែលរកស៊ីសុចរិតទៀតផងលោកជឿថាប្រសិនបើអាជ្ញាធរកម្ពុជាអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពនោះគឺសកម្មភាពខុសច្បាប់លើប្រព័ន្ធអ៊ីនធឺណិតទាំងនេះនឹងមិនអាចបិទបាំងបានយូរទេព្រោះអាជ្ញាធរមានមធ្យោបាយជាច្រើននៅក្នុងការតាមដាននិងទប់ស្កាត់ហើយនិងបង្ក្រាបធម្មតាប្រទេសដែលក្រីក្រច្រើនតែមានការអនុវត្តច្បាប់ខ្សោយមានអំពើពុករលួយអញ្ចឹងហើយវាផ្ដល់ឱកាសដល់ក្រុមឆ្លៀតឱកាសហ្នឹងដើម្បីគាត់អាចចូលមកក្នុងប្រទេសហ្នឹងហើយប្រកបបទមើលបានអញ្ចឹងបើយើងដឹងហើយបើសិនជាមានការអនុវត្តច្បាប់ទុនខ្សោយមានអំពើពុករលួយក្រុមប្រទេសហ្នឹងគាត់អាចប្រើប្រាស់លុយដើម្បីបាត់បង់នៅទង្វើរបស់ខ្លួនអញ្ចឹងការប្រព្រឹត្តបទក្រិតផ្សេងផ្សេងហ្នឹងគឺវាកើតនៅប្រទេសនៅក្រីក្រនឹងឬក៏ប្រទេសកំពុងអភិវឌ្ឍន៍នឹងច្រើននាយកដ្ឋានព័ត៌មានវិទ្យានៃក្រសួងមហាផ្ទៃបានប្រកាសជារឿយៗឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្នចំពោះសកម្មភាពឆបោករបស់ក្រុមជនបច្ចេកវិទ្យាព្រោះសកម្មភាពឆបោកទាំងនេះនៅបន្តកើតមានជាច្រើននៅក្នុងប្រទេសកម្ពុជាសកម្មភាពឆបោកដែលនាយកដ្ឋានព័ត៌មានវិទ្យាបង្ហាញនោះគឺមួយចំនួនដូចគ្នាទៅនឹងការរៀបរាប់របស់ប្រជាពលរដ្ឋដែលធ្លាប់ធ្វើការឲ្យក្រុមហ៊ុនចិននេះយុគឋានព័ត៌មានវិទ្យាអះអាងថាមានល្បិចខលឆបោកជាច្រើនប្រភេទទៀតក៏ប៉ុន្តែជាទូទៅជនខិលខូចតែងតែអូសទាញជនរងគ្រោះដោយប្រើប្រាស់វិធីសាស្ត្រផ្ដល់ជូននៅអត្ថប្រយោជន៍ហិរញ្ញវត្ថុសម្ភារៈកិត្តិយសឬក៏អំណោយដែលមានតម្លៃនិងងាយស្រួលនៅក្នុងការទទួលបានជាមួយនឹងលក្ខខណ្ឌងាយៗនាយកដ្ឋានព័ត៌មានវិទ្យាបញ្ជាក់ថាដើម្បីការពារខ្លួនពីការឆបោកនេះប្រជាពលរដ្ឋត្រូវពិចារណានិងរកការប្រឹក្សាយោបល់មុនពេលផ្ដល់ប្រាក់ឬក៏វត្ថុដែលមានតម្លៃនៅក្នុងទម្រង់វិនិយោគផ្សេងៗដែលពុំបានដឹងនិងគំបណ្ដោយខ្លួនឲ្យធ្លាក់នៅក្នុងល្បិចសម្លុតឬក៏គំរាមកំហែងពីជនខិលខូចហើយត្រូវរាយការណ៍ជូនសមត្ថកិច្ចជំនាញឬអាជ្ញាធរមូលដ្ឋានជាបន្ទាន់បើមានរឿងនេះកើតឡើងបាទទោះបីជាយ៉ាងនេះក្តីមន្ត្រីអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋលើកឡើងថាដើម្បីឲ្យប្រជាពលរដ្ឋសហការផ្តល់ព័ត៌មាននោះដំបូងអាជ្ញាធរត្រូវបង្ហាញការអនុវត្តច្បាប់ឲ្យពិតប្រាកដនិងមានប្រសិទ្ធភាពព្រមទាំងជួយការពារនិងលាក់អត្តសញ្ញាណរបស់ប្រជាពលរដ្ឋក្រៅពីនេះពួកគាត់ជំរុញឲ្យអាជ្ញាធរផ្សព្វផ្សាយល្បិចឆបោកនេះឲ្យបានទូលំទូលាយដើម្បីឲ្យប្រជាពលរដ្ឋបានដឹងនិងប្រុងប្រយ័ត្នខ្ញុំបាទមុងណារ៉េត Virtual Assisary រដ្ឋធានី Washingtonចូលនៅនាងកញ្ញាប្រិមិត្តជាទីមេត្រីចាចំពោះលោកនាងដែលកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាតាមវិទ្យុរលកធាតុអាកាសខ្លីចានេះខ្ញុំសូមជម្រាបលាលោកអ្នកត្រឹមតែប៉ុណ្ណេះសិនចាប៉ុន្តែចំពោះលោកនាងដែលកំពុងតែតាមដានការផ្សាយរបស់យើងចាតាមបណ្ដាញសង្គម Facebook និង YouTube ចាសូមបន្តតាមដានការផ្សាយរបស់យើងតទៅទៀតចានៅក្នុងពេលបន្តិចទៀតនេះចាលោកទីនសកលរាជានឹងមានសម្ភារផ្ទាល់មួយជាមួយនឹង